NASA ប្រមានថា10ឆ្នាំទៀតតំបន់ជាប់ឆ្នេរនឹងមានគ្រោះទឹកជំនន់ធ្ងន់ធ្ងរបណ្ដាលមកពីចលនាគ្រោះវិរបស់ព្រៃចន្ទនិងការកើនឡើងកម្ដៅផែនដី លោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិការលើកទឹកចិត្តសម្រាប់ក្រុមការងារ 7 Info អាចចូលរួមបានតាមរយៈអាខោនធនាគារខាងក្រោមនេះ 9 ឆ្នាំទៅមុខទៀតប្រជាជនរស់នៅតំបន់ឆ្នេរត្រូវប្រឈមខ្លាំងនឹងគ្រោះទឹកជំនន់ដែលកើតមានស្ទើរជារៀងរាល់ថ្ងៃដោយសារតែបាតុភូតចលនាគ្រោះវិរបស់ប្រចាំនិងបាតុភូតធម្មជាតិគួរផ្សំនេះបញ្ជាក់តាមការព្រមានរបស់ NASA ដែលស្រាវមកផ្សាយដោយគេហទំព័រ យើងអាចមើលឃើញព្រះច័ន្ទតាមពណ៌ខុសៗគ្នាពណ៌សពេលយប់ពណ៌ទឹកក្រូចពេលច័ន្ទគ្រាសមានពណ៌ក្រហមជាអាចលក្ខណៈសម្បត្តិរបស់ព្រះច័ន្ទវាគឺអ្នកវិទ្យាសាស្ត្រពុំគុំវិជានិងអាកាសវិទ្យាពីពណ៌នាថាមានដល់ទៅ5គឺព្រះច័ន្ទផ្ដល់ពន្លឺពេលយប់ ព្រះច័ន្ទផ្ដល់វីតាមីន D ដល់រាងកាយជំនួយដល់អរម៉ូនអង់ដូហ្វីននិងអុកស៊ីតនីត្រីតដែលមានប្រយោជន៍ដល់សម្ពាធឈាមព្រះច័ន្ទជួយដល់ផ្នែករដូវរបស់ស្ត្រីចំណែកភាវរស់នៅក្នុងសមុទ្រត្រូវការពន្លឺព្រះច័ន្ទដើម្បីបន្តពូជជាមួយគ្នានេះដែរព្រះច័ន្ទបង្កើតទឹកនីទឹកជោជាអាចនៅតាមឈូងសមុទ្រហើយភាគច្រើនគឺទឹកឡើងមកដល់ច្រាំងនៅពេលយប់ដែលគេហៅទឹកជោហើយពេលថ្ងៃគឺទឹកស្រគេហៅថាទឹកនីច ករណីនេះមិនមែនមករយភាយរយទេក៏ប៉ុន្តែជាទូទៅទំនាក់ទំនងកើតឡើងគឺដោយសារតែប្រចាំមានទំនាញជាមួយនឹងផែនដីប៉ុន្តែវាមិនទៀងខ្លាំងលើសនោះទេវាមិនអាចទៀងឲ្យវត្ថុរឹងអណ្ដែតឡើយក្រៅពីការទៀងវត្ថុរាវហើយប្រចាំក៏មានទួនាទីបង្កើតជាទឹករលកផងដែរនៅពេលដែលវាធ្វើដំណើរជុំវិញផែនដីទំនាញទឹកជោនិងទឹកនីចរបស់ប្រចាំបានរក្សាឲ្យទឹកត្រជាក់នៅតំបន់អាក់ទិកនិងទឹកក្តៅនៅតំបន់ត្រូពិកមានស្ថិរភាពល្អអញ្ចឹង
ៅខ្លាំងតំបន់ត្រជាក់ខ្លាំងមិនអាចធ្វើឲ្យខ្យល់មូសុងបក់ពីទិសដៅដូចបច្ចុប្បន្ននេះនិងបង្កើតជារដូវទៀងទាត់នោះទេហើយវាក៏អាចធ្វើផែនដីខ្លាយទៅជាភពតកដូចជាការពី 2,600,000 ឆ្នាំមុនផងដែរបន្ថែមពីលើនេះទៅទៀតទំនាញព្រះច័ន្ទនិងផែនដីបង្កើតមានលំនឹងនៃភពដែលมันអាចទាញធ្លាក់ចេញពីគន្លងព្រះអាទិត្យហើយទំនាញនោះក៏បង្កើតជាថ្ងៃនិងយប់របស់គ្មានព្រះច័ន្ទទេផែនដីនឹងមានគ្រោះធម្មជាតិធ្ងន់ធ្ងរផែនដីអាចក្រឡាប់ចាក់ច្រើនដេក្រេតាមការសិក្សាកន្លងមកគឺថាផែនដីរង្វិលជុំវិញខ្លួនឯងរយៈពេល24ម៉ោងក្នុងមួយជុំហើយបង្កើតជាថ្ងៃនិងយប់ទៀងទាត់ប៉ុន្តែប្រសិនបើគ្មានទំនាញរបស់ព្រះច័ន្ទផែនដីនឹងវិលលឿនខ្ញាល់តែម្ដងដូចជាភពដតីទៀតវាអាចលឿនជាងនោះដល់ទៅ3ទៅ4ដងឯណោះការរង្វិលលឿនបែបនេះនឹងបង្កឲ្យមានខ្យល់ឬផែនដីដល់ទៅ480គីឡូម៉ែត្រក្នុងមួយម៉ោងដែលបោកបក់ដូចជាខ្យល់ព្យុះអញ្ចឹងឲ្យធ្វើជីវិតភពដីដូចជាសត្វស្លាបនិងរុក្ខជាតិសំបីតែមនុស្សក៏មិនអាចរស់នៅបានផងដែរជាធម្មតាទំនាញរបស់ព្រះច័ន្ទនៅមនុស្សជំនោមហាសមុទ្រម្ដងនេះម្ដងជន់ហើយចលនាទំនាញនេះវាមិនដែរស្មើគ្នាទេពីមួយឆ្នាំទៅមួយឆ្នាំតាមការសិក្សាទូទៅគឺព្រះច័ន្ទក្រវីនៅក្នុងលំហដោយសារតែភាពលំអៀងលម្ឿននិងរូបរាងនៃកន្លងរបស់វាដែលចំណាយពេលដល់ទៅ18ជា6ឆ្នាំដើម្បីបញ្ចប់ពេលកណ្ដាលនៃវររបស់វាកំពុងតែបង្ក្រាបសកម្មភាពជំនោដែលធ្វើជំនោខ្ពស់ជួនទៀបជាងជំនោទៀបហើយជំនោទៀបខ្ពស់ជាងកម្រិតធម្មតាបច្ចុប្បន្ននេះប្រជាស្ថិតនៅក្នុងជំនោនៃវររដូវរបស់វាហើយអង្គការ NASA ថានៅឆ្នាំ2030ពេលដែលវរតាមចន្ទគតិធម្មជាតិនឹងរីកធំគប់នឹងកម្ពស់ទឹកសមុទ្រដែលបណ្ដាលមកពីការកើនឡើងកម្ដៅផែនដីវាធ្វើឲ្យចំនួនទឹកជំនន់ជន់លិចកាន់តែខ្លាំងជាពិសេសតំបន់ឆ្នេរដូចជានៅឆ្នេរសមុទ្រចិនដីគោកនៅសហរដ្ឋអាមេរិកកោះហាវ៉ៃក៏ដូចជានៅកោះហ្គាមផងដែរទឹកជំនន់ចំនួនខ្ពស់ដែលត្រូវបានគេស្គាល់ថាជាទឹកជំនន់ពេលថ្ងៃត្រូវបានគេព្យាករថានឹងកើនឡើងដល់កម្រិតមួយនៅទូទាំងសហរដ្ឋអាមេរិកដែលត្រូវតែកើតជាញឹកញាប់ហើយវាអាចមានរយៈពេលដល់ទៅមួយខែទឹកជំនន់ប្រភេទនោះគឺកំពុងតែញោមញីទៅហើយនៅតំបន់ឆ្នេរមួយចំនួនអាត្លង់ទិកហើយនៅឆ្នាំ2019រដ្ឋបាលជាតិមហាសមុទ្រនិងបរិយាកាសបានរាយការណ៍ថាមានទឹកជំនន់ដល់ទៅ600ប្រភេទដែលកើតឡើងនៅពេលដែលជំនោរខ្ពស់ឡើងដល់2ហ្វីតពីកម្រិតមធ្យមប្រចាំថ្ងៃហើយចាប់ផ្ដើមហៀរចូលតាមដងផ្លូវឬប៉ោងឡើងពីលូបង្ហូរទឹកពីព្យុះសមុទ្រអ្នកស្រាវជ្រាវនិយាយថាបញ្ហាគឺថាព្រឹត្តិការណ៍នោះច្រើនតែត្រូវបានគេចាត់ទុកថាមិនសូវសំខាន់ឬខ້ອຍខាតជាងទឹកចំនួនដែលបណ្ដាលមកពីខ្យល់ព្យុះទេអ្នកនិពន្ធ Phil Thompson ដែលជាជំនួយការសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Hawaii បានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាជាប់បញ្ជនលេខ10ទៅ15ដងក្នុងមួយខែតើអាជីវកម្មអាចប្រន្តបត្តិការដោយម្ដេចចំណោលរថយន្តត្រូវស្ថិតនៅក្រោមទឹកមនុស្សបាត់បង់ការងារធ្វើពួកគេមិនអាចទៅធ្វើការបានទេពួកគេនឹងរស់នៅដោយធ្វើដំណើរតាមដងទន្លេតាមមែនឬ
តើបាតុភូតទាំងនេះគឺបណ្ដាលមកពីគម្រោងរបស់មហាអំណាចដណ្ដើមធនធាននៅតាមព្រៃចន្ទ្រឺសហរដ្ឋអាមេរិកតាមរយៈអង្គការ NASA អះអាងថាខ្លួនគេគឺជាមហាអំណាចដែលធ្វើដំណើរជាន់ដល់តាមព្រៃចន្ទ្រឺហើយសិក្សាពីធនធាននៅទីនោះសិក្សាពីធូលីដុំទឹកកសានិងរ៉ែមួយចំនួននៅផ្ទៃផ្នែកខាងក្រោមរបស់ព្រៃចន្ទ្រឺដែលមានកំហាប់ខ្ពស់នៃលោហៈមួយចំនួនដូចជាដែកនិងទីតាញោម សារធាតុកាល់ស្យូមច្រើនជាងការប៉ាន់ស្មានទៅទៀតការសិក្សានោះត្រូវបានបោះពុម្ពផ្សាយដោយធានានុប្បវត្តមួយចំនួនរបស់សហរដ្ឋអាមេរិកហើយភ្នាក់ងារអវកាសសហរដ្ឋអាមេរិកក៏សង្ឃឹមថាអាចកែយកទឹកកកនៅពោរបស់ប្រជាដើម្បីផ្គត់ផ្គង់ជាទឹកបំបីមូលគីទឹករួចយកទៅប្រើប្រាស់ជាឥន្ធនៈសម្រាប់រកកែទៀតផងកម្មវិធីមួយឈ្មោះថា អាមេរិកក៏បានបញ្ជាក់ថាខ្លួនពុំបានរំលោភច្បាប់អន្តរជាតិសមុទ្រច្បាប់អន្តរជាតិស្តីពីលំហខាងក្រៅឆ្នាំ1967សន្ធិសញ្ញាលំហខាងក្រៅឆ្នាំ1967គឺចែងថាវត្ថុក្នុងលំហនិងទីលំហពុំអាចក្លាយជាកម្មសិទ្ធិរបស់ប្រទេសណាមួយនោះឡើយ អង្គការណាហ្សាដែលជាអង្គការជាងមុខប្រមានអំពីបញ្ហាចលនារបស់ប្រទេសចន្ទ្រឺធ្វើឲ្យមានគ្រោះធម្មជាតិដល់ភពផែនដីនេះក៏បានចុះកិច្ចសន្យាជាមួយបណ្ដាក្រុមហ៊ុននានាថានឹងទៅធ្វើការហោះហើរពិសោធន៍វិទ្យាសាស្ត្រដឹកជញ្ជូនសម្រាប់ទៅតាមព្រៃចន្ទ្រមុនពេលបញ្ជូនមនុស្សទៅតាមក្រោយដែលមានក្រុមហ៊ុនឯកជនមួយចំនួនដូចជា SpaceX, Blue Origin, Zira, Nevada, Lockheed Martin ស្ថិតនៅក្នុងផែនការចូលរួមផងដែរសិទ្ធិសញ្ញាអាមេធីសគឺបានបង្ហាញថាប្រទេសទាំងឡាយដែលជាភាគីហត្ថលេខីអាចក្លាយជាម្ចាស់និងប្រើប្រាស់ធនធានពីប្រចាំតាមគតិបណ្ឌិតនៃការរុករករបស់ពួកគេសម្រាប់ចិនអនុងរុស្ស៊ីយូឃើញថាការដែលអាមេរិកនិងប្រទេសចំនួន 7 ទៀតដែលរួមមានអូស្ត្រាលីកាណាដាអ៊ីតាលីអង់គ្លេសលុកសំបួរសហភាពអារ៉ាប់អេមីរ៉េតនិងជប៉ុនរួមគ្នាទៅបើកយកធនធានធម្មជាតិនៅតាមប្រចាំគឺជាការបញ្ជាក់ឲ្យច្បាស់ថាពួកគេបំពានច្បាប់ហើយបំពានប្រចាំធ្វើជាកម្មសិទ្ធិខណៈដែលច្បាប់ចែងថាលំហអាកាសខាងក្រៅពុំត្រូវបានចាត់ទុកថាមិនមែនជារបស់ប្រទេសណាមួយប្រធានរដ្ឋបាល NASAលោកប្រៃដិនស្ទិនធ្វើការពន្យល់ថាបើតាមមេត្រា2នៃសិទ្ធិសញ្ញាលំហខាងក្រៅគ្មាននរណាអះអាងថាមានអធិបតេយ្យជាតិលើប្រចាំនោះទេ អាមេរិកឯកភាពអនុវត្តខ្ជាប់ខ្ជួនអាមេរិកជឿថាប្រចាំមិនខុសពីមហាសមុទ្រឡើយនរណាក៏អាចដកហូតធនធានពីមហាសមុទ្របានក៏ប៉ុន្តែមិនអាចអះអាងថាមហាសមុទ្រឥណ្ឌាប៉ាស៊ីហ្វិកអង់តាក់ទិកសត្វជារបស់ប្រទេសរបស់ពួកគេនោះទេ លោកថានរណាក៏អាចដកហូតធនធានពីព្រះចន្ទហើយគ្រប់គ្រងជាម្ចាស់ធនធានក៏ប៉ុន្តែមិនមែនទៅគ្រប់គ្រងព្រះចន្ទឯណាអ្វីដែលគួរកត់សម្គាល់គឺតាមប្រសាសន៍លោកបែនហាមលីនថុនសហអ្នកនិពន្ធការសិក្សានិងដឹកនាំក្រុមនៃវិទ្យាសាស្ត្រផ្លាស់ប្តូរកម្រិតសមុទ្ររបស់ NASA និងរួមទាំងសេចក្តីប្រកាសព័ត៌មានរបស់ NASA ក៏ដូចជាការសិក្សាដើមនានាគឺបញ្ជាក់ថាមិនគួរមានការយល់ច្រឡំទេថាចលនាក្រវីរបស់ព្រះចន្ទជាបុព្វហេតុចម្បងនៃទឹកជំនន់នៅតាមឆ្នេរនៅក្នុងឆ្នាំ 2030 ការសិក្សារបស់អង្គការណាហ្សាបានព្យាករណ៍ថាការកើនឡើងកម្ដៅទឹកសមុទ្របណ្ដាលមកពីការកើនឡើងកម្ដៅផែនដីគឺនឹងធ្វើឲ្យមានទឹកជំនន់ចំនួនកាន់តែខ្លាំងឡើងនៅឆ្នាំ 2030 ហើយវាចំពេលដែលវត្តមួយនៅកន្លងប្រចាំនឹងបន្លឺឡើងនៅទឹកជំនោរខ្ពស់និងជំនោរទាបនៅកន្លែងមួយចំនួនសេចក្តីប្រកាសព័ត៌មានរបស់អង្គការ NASA ពន្យល់ថាការសិក្សាដែលដឹកនាំដោយក្រុមវិទ្យាសាស្ត្រផ្លាស់ប្តូរកម្រិតសមុទ្ររបស់អង្គការ NASA គឺព្យាករណ៍ថាជំនន់ទឹកភ្លៀងនឹងកើនឡើងយ៉ាងខ្លាំងនៅឆ្នេរសមុទ្រសហរដ្ឋអាមេរិកស្ទើរតែទាំងអស់នៅពាក់កណ្ដាលទសវត្សរ៍ឆ្នាំ 2030ចាប់ពីពេលនោះមកហើយការរួមគ្នាបញ្ចូលនៃការកើនឡើងនៃកម្ពស់ទឹកសមុទ្រដែលបណ្ដាលមកពីការផ្លាស់ប្តូរអាកាសធាតុនិងតម្រឹមវដ្តនៃកន្លងប្រចាំគឺវាជាបបផហេតុក៏ប៉ុន្តែវាមិនមែនជាបបផហេតុទល់ចម្បងនោះទេ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info